Okay ដោយសារតែបងអត់ដែលខ្លាចខ្មោចបងអត់ដែលជឿរឿងអារូបិយអារឿងខ្មោចព្រាយបិសាចអីហ្នឹងអត់ទៅមានរឿងច្រើនទេប៉ុន្តែមានតែមួយរឿងគាត់ដែលបងជួបហើយបងដិតដាមដល់ឥឡូវ អូ ទោះបីជាជាតិមិនក៏បងនៅតែនឹកឃើញរឿងហ្នឹងដែរ។ អូអញ្ចឹងវាដិតដាមខ្លាំងហ៎បង? វាដិតដាមតែបើថាឲ្យបងនៅខ្លាចខ្មោចបងអត់ខ្លាចទេ។ អូ គ្រាន់តែហេតុការណ៍ហ្នឹងដែលយើងជួបហ្នឹងវាធ្វើឲ្យយើងរៀងព្រឺឆ្អឹងខ្នងដែរ។ តើអត់ខ្លាចទេ? អេអាពេលជួបហេតុការណ៍ហ្នឹងរៀងខ្លាចដែរ។ Okay បង okay។ Okay ឥឡូវយើងចូលទៅរឿងយើងហ្មងណា។ បាទបងបាទ។ Okay ដោយសារចេះជំនាន់ COVID ពេលហ្នឹងគឺយើងសិតតែអ្នកតនេទាំងអស់គ្នាម្ដង ហ្នឹងបង។ ហើយបងគ្នាបងអញ្ចឹងគឺអាសាតែបោះតង់មួយខែអញ្ចឹងតែបោះតង់ពីរដងអីបងអាសាទៅកន្លែងហ្នឹងដែរ3 4ដងអីបងអត់ដែលជួបបញ្ហាអីទេអត់ដែលមានបញ្ហាអីសោះហ្មងដោយសារតែទៅដល់កន្លែងបោះតង់សែនក៏បងដែរសែនអីក៏បងមិនដែរនិយាយបងទៅគឺធម្មតាបំផុតគឺបងអត់ដែលគិតអីទាំងអស់ក៏ប៉ុន្តែថ្ងៃចុងក្រោយថ្ងៃដែលកើតហេតុការណ៍ហ្នឹងគឺជាថ្ងៃដែលបងប្រមាថ។ អូ បងអត់ជឿខ្មោចទេប៉ុន្តែបងប្រមាថឬចាស់ចាស់គាត់និយាយថាបើមិនជឿកុំប្រមាថអាពាក្យហ្នឹងពាក្យមែនតើ ហ្នឹងបង។ ពាក្យមែនតើហ្មងយ៉ាប្រមាថមិនចាស់ចាស់គាត់មានទំនៀមមួយគាត់ថាផ្លូវគេដើរកុំឲ្យទៅដេកហ្នឹង។ បាទគេងលើផ្លូវគេដើរ។ ផ្លូវគេដើរដោយសារនៅមាត់ទឹកហ្នឹងវាមានអាផ្លូវមួយដើរទៅវាមានដើមឈើសងខាងចេះគឺយើងចង់រឿងបានទេណា។ បាទហ្នឹង។ ចាស់ចាស់ថាកុំឲ្យចង់លើផ្លូវគេដើរកុំឲ្យបោះតង់បោះអី។ អត់មានន័យថាកុំឲ្យចងរឹងឬក៏បោះតង់កាត់ផ្លូវដែលគេធ្វើដំណើរ។ តែបងមហាចង់ប្រមាថទៅមកឯងឌឺដែរយករឹងទៅចងហ្នឹងចង់រឿងទុកហើយយប់ហ្នឹងមុននឹងមានរឿងណាបងមកមនុស្សបើចាស់ចាស់ថាគ្មានឆ្លើយបងកាន់កមកក្តាប់យើងទៅព្រៃយើងមានកទៅ ហ្នឹងបងហ្នឹង។ បងដើរបជីក8ទិស យ៉ា បជីក8ទិសហើយបងជេហើយបងជេទៀត។ Okay។ បងជេព្រីបងជេអីហើយបងយកកបិតណាកាប់ដើមឈើខ្វែងចេះខ្វែងជាលគុណនឹងកន្លែងបងចង់រឿង។ អញ្ចឹងអូមានន័យថាដើមឈើដែលបងចង់រឹងហ្នឹងបងយកកបិតទៅកាត់ពីលើឲ្យមានស្នាមខ្វែង។ បើចាស់ចាស់គាត់ថាកាប់ហើយគឺយើងចង់បញ្ចុះអានេះនឹងហ្មងគឺបងធ្វើអីតាមនឹកឃើញ។ ហ្នឹងបងហ្នឹងហ្នឹង។ អាថ្ងៃហ្នឹងពេលដែលយើងនៅជុំគ្នាបោះតង់យើងលេងហ្គីតាលេងអីអត់ដែលអត់តន់កាត់អីទេបន្ទាប់ពីយប់ចាប់ដើមម៉ោង1ឡើងគ្រប់គ្នាចូលដេកគ្រប់គ្នាចូលដេកហើយបងឡើងបងនៅក្រៅគេបងដុតភ្លើងដុតអីគ្រាន់តែហើយជាម៉ោង1កន្លះជិត2បងចាប់ដើមចូលរឹងមានអារម្មណ៍ដូចមិនទេតាំងពីមុនមកបងអត់មានអារម្មណ៍នឹងកាត់មកឡើងមកឯង។ អារម្មណ៍ហ្នឹងបងអាចបញ្ជាក់បាទពេលហ្នឹងអារម្មណ៍របស់បងអញ្ចឹងហើយបងមានប្រតិកម្មអីអត់? អត់មានទេបងចាំមើលសិនគ្រាន់តែបងចាប់ផ្ដើមចង់ដេកបិទភ្នែកបិទភ្នែកភ្លាមមានអីធ្លាក់ពីលើមកហ្មងសស្គូបងអាហ្នឹងជាអីគេណាប៉ុន្តែដឹងតែសមកហ្មង។ សមកមកផ្ទាំងហ្មងបង។ យ៉ាសមកមកផ្ទាំងហើយបងអត់ដេកលួបងបើកភ្នែកបងបាញ់សម្រាប់មកសម្រាប់ដើមថប់ទៀត។ បាទបាទបងបាទ។ Okay។ ស្រួលអារម្មណ៍បងនិយាយមួយមួយបងអត់អីទេអត់អីទេ។ បងងើបមកដុតភ្លើងវិញ។ អញ្ចឹងមានន័យថាបង ដុតភ្លើង ឃើញអាសមោសនឹងធ្លាក់មកហើយបងចេញពីរឹងហ្នឹងបងមកកន្លែងភ្លក់ភ្លើងវិញ។ បងដុតភ្លើងហើយយ៉ាប៉ុន្តែខ្ទង់ចិត្តម៉ោង2កន្លះអីជាងទៀតបងទៅដេកម្ដងទៀតគ្រាន់តែបងបិទភ្នែកម្ដងទៀតអារូបភាពដដែលហ្នឹងមកចំពីមុខបងទៀតហើយបងអត់ដេកទេបងភ្ញាក់បងក្រោកបងដើរចុះដើរឡើងហើយបងទៅដេកទៀតគ្រាន់តែបិទភ្នែកអាហ្នឹងមកទៀតអូ my God ទាំងដែលពីមុនបងអត់ដែលជឿហើយហេតុអីបានជាថ្ងៃហ្នឹងបងនឹកឃើញទៅពជាអង្គ8ទិសហើយបងទៅកាប់ដើមឈើនឹងខ្វែងជីចេះ ហ្នឹងហ្មង។ ហើយបងប្រមាថអូឲ្យខ្ញុំអត់ដឹងថាខ្លួនឯងពេលហ្នឹងគិតអីទេហើយរឿងហ្នឹងណាមិនមែនមកលងដបងទេណាលងមិត្តភ័ក្ដិបងដែលគាត់ទៅបោះតង់ជាមួយបងដែរបងមកដល់ស៊ីមកដល់ផ្ទះវិញបងសួរថាយកមកយ៉ាងជួបអីអត់បងសួរវាចឹង។ បាទ។ ជួបមកពីលើសោះស្គូបងសួរម្នាក់ទៀតថាឯងមានជួបអីអត់យកមិញសោះស្គូដល់ពេលចេះហើយបងអត់ទាន់ប្រាប់ណាតែមកដល់ទីបងសួររឿងហ្នឹងគឺដូចបងបេះដាក់ហើយចំ អញ្ចឹងមានន័យថា ព្រឹត្តិការណ៍ហ្នឹងគឺឃើញជួបបែបហ្នឹងទាំងអស់គ្នា Yeah អត់ប៉ុន្តែអាពេលហ្នឹងអត់មានណាគេនិយាយទេគឺធម្មតាបំផុត បាទ តសម្រាប់ផ្ទះពួកយើង chat សួរគ្នានិយាយគ្នាទៅថាអឺជួបដូចគ្នានេះចៃដន្យនេះចៃដន្យគឺថារឿងតែមួយគ្នាយើងស្ទើរតែជួបដូចគ្នាហើយទាំងដែលយើងទៅលើមកដែលមានបញ្ហាហ្នឹងទេអូព្រឺសម្បុរ តាមពិតវាអាចមកពីការបញ្ជាអង្គរបស់បងឯងដែរគេអាចនឹងគិតថាបងឯងនឹងចេះឬក៏គេអាចចង់សាកបងឯងតែថានៅសុកសុកបងទៅធ្វើអញ្ចឹងអាចនឹងគេមកចង់សាកលបងបងឯងថាបងឯងអាចនឹងចេះអញ្ចឹងចឹងមែនអត់ឬក៏មិន អឺបងអត់ដឹងថាមិនដែរបើសិនជាមានអ្នកជំនាញខាងអរូបីលោកអាចបកស្រាយបានខ្ញុំពិតជាចង់ដឹងកន្លែងហ្នឹងដែរប្រហែលជាអាហ្នឹងខ្ញុំដឹងបងដឹងថាជាកំហុសឆ្គងរបស់បងដែលបងទៅប្រមាថអស់លោកដែលនៅនឹងទៅប្រមាថអស់លោកអ្នករក្សាព្រៃយើងចូលតំបន់គេយើងអត់ respect គេគេថាពួកអាក្មេងឆ្លើយសំគេថាសំគេធ្វើបានអញ្ចឹងមែនណា ហ្នឹង អឺហើយតាំងពីជួបហេតុការណ៍ហ្នឹងឡើងគឺបងដល់ឥឡូវគឺបងអត់ដែលមានជួបហេតុការណ៍អីទេទេ បាទ ហើយបើឲ្យឥឡូវថាបងខ្លាចខ្មោចទៀតអត់បងអត់ដែលខ្លាចទេឥឡូវក៏អត់ដែលខ្លាចក៏ប៉ុន្តែគ្រាន់តែហេតុការណ៍ហ្នឹងមកយប់ហ្នឹងគឺបងអត់បានដេកតដល់ស្អែកទៀត បោះតង់ហ្នឹងគឺបងឃើញតែប៉ុណ្្នឹងទេ Yeah. អត់មានអីលើសហ្នឹងទៀតទេ អឺ អត់មានអីលើសក្រៅពីបងឃើញផ្ទាំងសមួយផ្ទាំងសកត់មកលើបងហើយក៏បងអត់មានបញ្ហាអីអត់មានអីដែរគឺសុខសប្បាយទាំងអស់គ្នាមែនអត់បងរហូតដល់ចុះមកក្រោមវិញ និយាយត្រង់ឥឡូវនេះ បងកំពុងញ័រហើយចាប់ផ្ដើមបុកវិញដូចញ័រជើងមកចេះឥឡូវចេះ បើនិយាយដើមគេ អត់ទេនិយាយរឿងហ្នឹងនិយាយរឿងហ្នឹងអាមុនកម្មវិធីយើងចាប់ផ្ដើមគឺបងអត់អីទេប៉ុន្តែដល់ពេលនិយាយមួយឯងរឿងបងលើករឿងចាស់ហ្នឹងចាប់ផ្ដើមបែកញើសខ្នងនេះអត់ស្រួលខ្លួនទេ Okay.